បាទជំរាបសួរបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ Channel Kompheak Love Animal បាទថ្ងៃនេះខ្ញុំនឹងបង្ហាញពីវីដេអូមួយពីរបៀបនៃការចាក់គូដែលវាស្គមដែលវាស្គមរីងរៃវាមានពពួកសត្វល្អិតហើយវាការស៊ីចំណីវាមិនសូវស៊ីស្មៅវាមិនសូវស៊ីជាងយើងត្រូវចាក់ព្យាបាលវាដើម្បីឲ្យវាបំពេញនៅពពួកវីតាមីនសារធាតុចិញ្ចឹមនិងខ្លួនប្រាណក៏ដូចជាយើងចាក់ទម្លាក់ពពួកសត្វល្អិតពួកមេរោគចង្រៃបាទអញ្ចឹងឥឡូវខ្ញុំនឹងបង្ហាញយើងចាក់ពពួក super imitin ជាមួយនឹងវីតាមីន A D L ក្នុងរយៈពេល3ថ្ងៃចូលគ្នាហើយយើងផ្ដល់ចំណីបន្ថែមឲ្យធំឲ្យគ្រប់គ្រាន់ទៅវានឹងធំធាត់ឥឡូវខ្ញុំនឹងទៅបូមថ្នាំមកជូនបងប្អូនទាំងគ្នាមើលបាទឥឡូវខ្ញុំនឹងបង្ហាញឥឡូវយើងគ្រៀកនេះខ្ញុំមានសាឡុងគឺរៀបចំផឹកមិញហើយយើងកន្លះម៉ោងយើងអាចរៀបចំឲ្យមានសាឡុងមានអីត្រឹមត្រូវអញ្ចឹងគឺវាអត់ឲ្យគូយើងខូចវាបាក់ដៃបាក់ជើងឬក៏វាផ្អើលខ្លាំងយើងស្រូគ្រៀកបាទឥឡូវខ្ញុំបង្ហាញដោយសារតែយើងមានចាប់អញ្ចឹងខ្ញុំនឹងរៀបចំឲ្យចាក់ចាំមួយផ្លែតអ្នកបានដាក់ជើងកាមេរ៉ាមកអូខេបាទអញ្ចឹងបងប្អូនអរគ្នាមើលហើយឃើញរបៀបគ្រៀកចាក់អញ្ចឹងយើងមានសាឡុងមានអីអញ្ចឹងគ្រៀកចាក់វាស្រួលវាផ្អើលវារើហើយយើងងាយស្រួលក្នុងការគ្រប់គ្រងទៅលើកម្លាំងគូយើងតែម្នាក់ឯងឬក៏ពីរនាក់ក៏បានដែរមនុស្សស្អីក៏ចាប់បានដែរយើងគ្រៀកបានអញ្ចឹងយើងគួរតែមានរៀបចំមានសាឡុងមានអីត្រឹមត្រូវសម្រាប់ចាក់គូបងប្អូនអរគ្នាជាអ្នកចិញ្ចឹមគូយើងគួរតែមានអញ្ចឹងទៅអូដើម្បីងាយស្រួលក្នុងការព្យាបាលទៅផ្សេងបើនេះយើងមានដើមជាមេចាពីមបឡោះជាពីមក៏យើងអាចចាក់បានដែរបាទហ្នឹងហើយអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទអរគុណសូមជម្រាបលា